វីដេអូនេះខ្ញុំធ្វើខ្ញុំផ្ញើជូនទៅបងស្រីមួយដែលខ្ញុំអូស TikTok ហើយអូស Facebook ឃើញបងនិយាយថាម៉ាលក់ត្បូងអញ្ចឹងសោះម៉ាមួយ40000 50000សោះម៉ាមួយអឺ4 100000សោះសិតតែត្បូងខ្មែរសិតតែត្បូងធម្មជាតិសិតតែអវ៉ាន់ពាក់ជាប្រចាំសិតតែអវ៉ាន់ពាក់អត់ខ្មៅសិតតែអវ៉ាន់ល្អណាខ្ញុំសូមផ្ដាំផ្ញើទៅបងវិញបងក្នុងនាមខ្ញុំជាអ្នករកស៊ីម្នាក់ណាដែលស្មោះត្រង់ណាហើយក្នុងនាមខ្ញុំជាអ្នកធ្វើ marketing ម្នាក់ដែរធ្វើទីផ្សារណាបងខ្ញុំសូមសួរបងមួយបើបងលក់អវ៉ាន់ល្អណាហើយបើបងខ្ញុំមើលទៅសម្ដីសម្ដៅបងដូចជាអ្នកថ្លៃថ្នូរខ្លាំងណាស់ហើយដូចជាអ្នកមានខ្លាំងណាស់អញ្ចឹងអ្នកដែលខ្សត់អត់អីដូចជាមិនមានសមត្ថភាពទិញអវ៉ាន់បងទេខ្ញុំសួរបងដូចឆោតហ្នឹងបងដល់ថ្នាក់ហ្នឹងហើយណាបងនៅបងនៅទៀមទាចំណាប់អារម្មណ៍នៅចង់ជន់ផលិតអ្នកដែលគេខ្សត់អ្នកដែលគេអត់ដែរបងនៅក្នុង marketing លក់មិនបងចង់ឲ្យនិយាយថាអីវ៉ាន់នឹងពាក់អត់ត្រូវទេពាក់អត់ស្អាតទេពាក់ខ្មៅណាស់បងអើយកុំទិញទៅកុំពាក់អីមែនបងឬមួយក៏ត្រូវថាបងមានលុយទិញអាថ្លៃហ្មងទិញបោះបងបងត្បូងធម្មជាតិរាប់រយរាប់ពាន់ដុល្លារហ្នឹងហ្មងមែនបងអ្នករកស៊ីគេត្រឹមត្រូវអ្នកដែលថ្លៃធ្នូបងគេអត់ធ្វើអញ្ចឹងទេគេមិនជន់ពលិចស្ត្រីដទៃដើម្បីតែផលប្រយោជន៍ខ្លួនឯងទេធម្មតាទេបង marketing លក់អ្នកចាយលុយគាត់ដឹងហើយថាគាត់ចាយលុយប៉ុណ្ណាគាត់ទិញបានអវ៉ាន់ប៉ុណ្ណាយកទៅពាក់ណាទទួលបានកម្រិតណាបងហើយខ្ញុំសូមជំរាបទៀតណាខ្ញុំអត់បានតែនិយាយប៉ះអ្នកណាទេប៉ុន្តែបងជួនកាលមិនប្រកាសថាអវ៉ាន់បងថ្លៃហ្នឹងណាពាក់ទៅអត់ប្រែខ្មៅទេបើសាច់ស្រីស្រីផ្អែមដូចគ្នាគាត់ដឹងហើយមិនប្រកាសថាអវ៉ាន់ថ្លៃដឹងតែល្អទាំងអស់ទេបើថាមនុស្សល្អបងឬឬមនុស្សអាក្រក់មានប៉ុន្តែមិនប្រកាសទេបងហើយមិនប្រងឲ្យគេ marketing លក់ហ្នឹងប្រងឲ្យគេនិយាយថាម៉េចនិយាយតាមបងមែនណាបងណាអញ្ចឹងបងអើយឆែកមើលខ្លួនឯងសិនមុននឹងចង់ជន់ពន្លិចអ្នកដតីហើយបងអ្នកកចេះចាយលុយគាត់ចាយតាមសមត្ថភាពគាត់ឧទាហរណ៍អាហ្នឹងគាត់ទិញទៅគាត់ពាក់បានកន្លះឆ្នាំមួយឆ្នាំហើយគាត់ចាយលុយតិចឬមួយអាវ៉ាន់ខ្លះបងជាតួអ៊ីណុកយកមកពីជប៉ុនជាតួអ៊ីណុកឥឡូវគុណភាពល្អគេupdate តាមសម័យកាល2026សម័យម៉ាសាកបឺតនេះចង់អាវ៉ាន់ខ្លះគឺពាក់អត់ប្រែខ្មៅហើយត្បូងខ្លះចាំងចាំងស្មាតូពេជ្រចាំពេជ្រ GRA សឹងតែអត់បានប៉ិនគាត់ផងហើយតម្លៃធូរធូរទាំងគេទាំងខ្ញុំសេដ្ឋកិច្ចចុះអត់បានពេលអាយឲ្យតែស្អាតហើយចាំបាច់ជន់ពលិចស្ត្រីដតីចាំបាច់ជន់អ្នកលក់ដូចគ្នាបងចង់បានអីហើយបងត្រូវចាំមកក្នុងការ marketing លក់អ្នកណាក៏ដោយលក់លីអូក៏ដោយលក់ប្រហុកក៏ដោយបងក៏ថាបានខ្លួនឯងល្អដែរណាបងណាខ្ញុំចង់ផងឲ្យគេនិយាយមិនចឹងហើយបើទៅគេគ្រប់រឿងហ្នឹងបងដូចដុតខ្លួនឯងនេះណាមនុស្សទៅគេចំណែនគេស្មានដុតខ្លួនឯងបងមុនលោក10អង្គមកស្រោចទឹកអាតិចដែរអញ្ចឹងនិយាយបាទសម្ដីសម្ដៅវិញខ្ញុំមើលអាកប្បកិរិយាវិញដូចថ្លៃធ្នូតែបើចិត្តវិញគឺគ្រាន់តែការនិយាយស្ដីការសរសេរ caption ខ្ញុំដឹងថាអារម្មណ៍នឹងចិត្តបងគិតមិនបាត់ហើយមានតែប៉ុណ្្នឹងឯណាអញ្ចឹងកុំជន់ផលិតស្ត្រីដូចគ្នាម្នាក់ម្នាក់ចង់រੂដូចគ្នាបងណែអ្នកចាយលុយគាត់ចេះហើយវាមិនដែរគាត់ទិញ10 20 30រៀលបានមាស99មាសគីឡូស្វីផ្លាទីនទឹក7ពេញយកទៅលក់ណាបានទេបងត្រូវគិតឡើយនេះគាត់ចេះចាយលុយគាត់ចេះគិតហើយណាបងបាច់ caption និយាយដូចខ្លួនឯងត្រឹមត្រូវណាស់ហេចាអរគុណ។